បាទរុនសួស្តីបាទបងប្អូនទាំងអស់គ្នាណាអានិយមស្នេហានៅបាក់សីកាឡាផ្លែដីទាំងអស់គ្នាជាទីគោរពរាប់អានបងប្អូនបាទបាទថ្ងៃនេះបងប្អូនណាបាទវិត្រង់បាក់សីប្រយុទ្ធបាទរំដួលស្វែងរៀងយើងខ្ញុំបងប្អូននឹងធ្វើជាវីដេអូថ្មីមួយទៀតណាបងប្អូនបាទខានធ្វើយូរហើយបងប្អូនណាបាទហើយសារមួយរយៈនេះបាទរៀងរវល់តិចហើយមាត់រៀងនៅស្ទើស្ទើអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនយើងបាទថ្ងៃនេះខ្ញុំបង្ហាញ អាខ្លែងនេះសាន់មួយគ្រាប់នេះបងប្អូនបាទគីឡូ25ហ្នឹងបងប្អូនកូនមន់ស្ទាវទៅពកផ្លែទេបងប្អូនបាទមន់នេះពេញហើយកតុង28 29 30បងប្អូនបាទប្រដាប់ប្រដាអីក្រាស់ល្អបងប្អូនបាទតែមន់ទៅតែហ៊ានមេទេបងប្អូនណាបាទបញ្ជាក់ជូនហ្នឹងកូនស្ទាវមន់នេះបាទពេញជុលលបាក់ប្រហែលជាខែខែ7ខែ8ទេបងប្អូនបាទហ្នឹងខ្ញុំបញ្ជាក់ជូន បាទឥឡូវវានៅស្ទាវទៅតែចេះជន់មេទេបងប្អូនបាទហ្នឹងហើយគីឡូសង់ដាវាមិនក្រោម30ទេពួកអានេះបើបាវា36 37បាទកូនអាសកានេះរបស់ខ្ញុំបងប្អូនបាទភ្នែកមុខមាត់សេអីល្អបងប្អូនប្រដាប់ប្រដាអីផែនហ្នឹងហើយបងប្អូនបាទហើយគីឡូឥឡូវបច្ចុប្បន្នប្រហែលជា25បងប្អូនបាទយើង ខ្ញុំប៉ុងឲ្យមុនវាដូចជា24ជាងខ្ញុំគិតថា24កន្លះ25ទេបងប្អូនបាទហ្នឹងហើយព្រោះកូនមនស្ទាវណាបងប្អូនបាទហ្នឹងបងប្អូនបាទចង់បានអាច chat ចូល Telegram បានណាបងប្អូនណាបាទស្ទាវក្របនេះស្អាតណាបងប្អូនបាទហើយជើងសាន់សំណុំមកវាទៀតបាទខ្លែងបាទហ្នឹងបងប្អូនបានពេញចិត្តខ្ញុំលក់ជូនបងប្អូនយើងក្នុងតម្លៃតែ50ដុល្លារទេបងប្អូនបាទបញ្ជាក់ជូនតម្លៃតែម្ដងណាបងប្អូនបាទមកនេះ បងប្អូនយកទៅចិញ្ចឹម2ខែ3ខែអីតម្លៃវាមិនប៉ុណ្្នឹងទេបងប្អូនណាបើពេញជុលហ្នឹងហើយបងប្អូនបាទស្អាតមកគ្រាប់នេះហើយខ្ញុំមិនមានអីវែងឆ្ងាយទេបងប្អូនណាខ្ញុំទុកវីដេអូនេះឲ្យបងប្អូនយើងមើលបងប្អូនធ្លាប់កាន់ពូជក្រហមហ្នឹងបងប្អូនដឹងហើយបាទពីច្រើនយកទៅឈ្នះច្រើនណាបងប្អូនបាទមកនេះវានៅកូនស្ទាវទេបងប្អូនបើពេញរូបពេញរាងអីផែនប្រដាប់ប្រដាអីស្អាតណាស់បងប្អូនបាទទូឆ្អឹងអីមកកាផ្លេតែម្ដងបាទហ្នឹងពេញចិត្តអាច chat ចូល Telegram បានបងប្អូនបាទគឺ088 43 40 888និយាយរួមក្បាលវាស្អាតមុខក៏ស្អាតសេក៏ស្អាតដែរបងប្អូនបាទមកកាផ្លេអាមួយនេះហើយពណ៌វារបៀបខ្លែងកាឡាកាក់ពីមុខបងប្អូនបាទហ្នឹងហើយ ជាងសាន់ទៀតបងប្អូនមន់ពណ៌ហ្នឹងប្រភេទមន់រឹងណាបងប្អូនបាទហ្នឹងអរគុណបងប្អូនបាទសូមគ្រប់លានិងជូនពរសំណាងល្អទាំងអស់គ្នាបងប្អូនណាបាទបញ្ជាក់ជូនវីដេអូនេះខ្ញុំផលិតនៅថ្ងៃបាទថ្ងៃទី12ខែ5 2026ហ្នឹងបងប្អូនបាទហ្នឹងហើយអរគុណបងប្អូនបាទជូនពរសំណាងល្អគ្រប់គ្រប់គ្នាបាទអរគុណច្រើន។